Hello សួស្តីគ្នាយើងថ្ងៃនេះជួបមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំមកប្រាប់គ្នាយើងពីរបៀប up កីឡាករតែតនិង up កីឡាករ cross ព្រោះមានគ្នាយើងសួរខ្ញុំច្រើនមែនតើពីរបៀប up មុនចូលដល់ការ up របស់យើងខ្ញុំពឹងឲ្យយើងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងឥឡូវយើងមកចូលដល់ការ up របស់យើងកីឡាករទី1 slot មានគ្នាយើងសួរខ្ញុំច្រើនមែនតើនៅក្នុង TikTok ថាបង up មិន up មិនអីចឹងថ្ងៃនេះខ្ញុំមកប្រាប់គ្នាយើងប្រហើយគ្នាយើងមើលបាននេះ header 100នេះយើងវា up បាន103តែខ្ញុំ up ធ្វើយកធ្វើ100ទេព្រោះអីខ្ញុំលេងត្រូវប៉ុណ្្នឹងហើយវាលោតសាហាវហើយហើយគ្នាយើងមកមើលលោតអឺចាំ103នេះយើងក្នុង physical contact អឺ102ទេ up ដល់103ក៏បានដែរគ្នាយើងតែខ្ញុំយកតែប៉ុណ្្នឹងទេស្រួលលេងឥឡូវគ្នាយើងមើលតាមហ្នឹងទៅហើយចូលដល់ការ up របស់យើងគ្នាយើងមើលតាមហ្នឹងបានខ្ញុំនឹងបញ្យល់មួយមួយពីរបៀប up ថាគេ up មិន up មិនអញ្ចឹងទាំង booster ទាំងអីត្រូវ boost មិនអីចឹងឥឡូវចូលមកដល់ការ up របស់យើងគឺយើងឃើញអាលើគេបំផុតអត់គ្នាយើងនេះនេះយើងឃើញអាលើគេបំផុតអាកន្លែងហ្នឹងបញ្ចប់ទីគ្នាយើងហើយយើងអាចមើលបានពេលខ្ញុំដកទៅវាវាថយចុះតាមហ្នឹងពេលដែលខ្ញុំតឡើងវិញវាឡើងវិញអញ្ចឹងគ្នាយើងហើយបន្ទាប់ទៀតគឺ header គ្នាយើងឃើញអាសញ្ញាព្រួញព្រួញឡើងលើ2ហ្នឹងអាហ្នឹងគឺការ up header គ្នាយើងខ្ញុំ up ដល់16ដើម្បីឲ្យវាតើទៅហាវគ្នាយើងយើងអាចមើលបានពេលខ្ញុំដកវាថយហើយពេលខ្ញុំតឡើងវិញគឺវាឡើងអាហ្នឹងឃើញនៅក្នុងហ្នឹងវា94ដល់ពេលយើងដាក់ទៅវាបាន100ហើយគ្នាយើងហើយ up អាសញ្ញាព្រួញព្រួញហ្នឹងមិនឡើងទៅ header មកមុខទេគ្នាយើងគឺចាំក៏ឡើងហើយ physical contact ហ្នឹងក៏ឡើងដែរឡើងដូចគ្នា up តែមួយហ្នឹងវាឡើងបាន2សិតតែជំនួយដល់ការលោតការតាតអីទាំងអស់អញ្ចឹងគ្នាយើងហើយនៅមួយចុងក្រោយគេអារូបម្រាមដៃលេខ1ហ្នឹងគ្នាយើងប្រកាសជាឆ្ងល់ហើយថាហ្នឹងគេ up សម្រាប់អ្នកចាំទីទេហេតុអីក៏ខ្ញុំ up អាហ្នឹងវា up ជំនួយដល់ការលោតនេះយើងហើយយើងអាចមើលបានពេលដែលខ្ញុំដកហើយនិងពេលខ្ញុំតឡើងអាហ្នឹងវាសំខាន់មែនតើសម្រាប់អ្នកលេងតែតបើថាយើងអត់ up អាហ្នឹងទេគឺអត់កើតទេតែយើងព្រោះអីលោតអត់រួចទេបើយើងអត់ up វាចឹងហើយត្រូវតែ up ហើយនៅសល់1 2 1 2ខ្ញុំចេះដាក់ចោលហើយយើងដាក់ទៅឲ្យបែរខ្លួនតែតឲ្យលឿនអញ្ចឹងវាយើងអាចមើលបាននិយាយទៅដាក់តាមខ្ញុំហ្មងគ្នាយើងដើម្បីឲ្យវាលោតសាហាវដូចត្រឡតខ្ញុំអញ្ចឹងនិយាយទៅគ្នាយើង up តាមខ្ញុំទៅអត់ខុសទេគ្នាយើងដឹងទៅលោតខ្លាំងហ្មងហើយបន្ទាប់ទៀតចូលដល់ booster នេះយើងអា booster ហ្នឹងកាន់តែសំខាន់ទេយើងថា boost ខុសគឺអត់លោតហ្មងកន្លះកបើថាយើង boost ត្រូវដាក់លោតដាក់លោតដូចត្រឡតខ្ញុំចឹងហើយយើងមើលបានហើយអា booster លេខ1នេះគឺមកពីនាយទេយើងហើយអាលេខ2ហ្នឹងបានយើង boost ខ្លួនឯងគឺយើងអាច boost តាមខ្ញុំបានអាហ្នឹងវាជំនួយដល់ការតែដែរយើងព្រោះវាចែងជាមួយខ្សែការពារមែនតើវាចែងតាតអញ្ចឹងយើងវាជំនួយកម្លាំងមែនតើហ្នឹងវាធ្វើឲ្យយើងរឹងហើយនឹងខ្លាំងខ្លាំងជាងមុនទៀតស្រួលនឹងការតាតជាមួយខ្សែការពារអញ្ចឹងហើយខ្ញុំមាន bullet header មួយទៀតអឺខ្ញុំលេងរាំងបានគេយើងអាហ្នឹងវាមានអា booster ហ្នឹងមកពីនាយអញ្ចឹងហើយខ្ញុំក៏ boost អាផ្សេងទៀតទៅ boost ចោលទៅព្រោះអាហ្នឹងមានស្រាប់ហើយនិយាយទៅអា booster ហ្នឹងយើងមិនចេះតែ boost ឲ្យបានបានទេហើយយើងយើងត្រូវ boost មិនឲ្យវាត្រូវនឹងការលេងរបស់យើងណាដូចយើងលេងតាអញ្ចឹងយើង boost ឲ្យឲ្យត្រូវតាមយើងលេងមកបើថាយើង boost យើងលេងសុទ្ធធម្មតាយើង boost ផ្សេងទៀតអញ្ចឹងណាយើងហើយចូលដល់កីឡាករបន្តគឺកីឡាករ cross ការ៉ាមេស៊ីយើងខ្ញុំតំចាប់បានមកសមមិញទេហើយគាត់មាន skill cross អញ្ចឹងខ្ញុំដាក់គាត់មក cross បណ្ដោយហើយ dribbling control អីនៅទាំងអស់ទេ position អីខ្ញុំអត់បានដកទេអីអត់បានដកអីដូចជាដក1 2ដែរយើងឲ្យនឹងដក បញ្ចប់ទីខ្ញុំដកអស់ហើយបញ្ចប់ទីអ្វីយើងលេង cross អត់ត្រូវការបញ្ចប់ទីអីទេយើងត្រូវការតែ cross មកមុខទេនិយាយទៅកាតមេស៊ីមួយហ្នឹងរៀងស្ពឹកអញ្ចឹងខ្ញុំត្រូវដកបញ្ចប់ទីអីហ្នឹងយកមកមកបុក speed time យើង speed តែ85ទេតែពេលខ្ញុំយកមកបុក speed time ទៅវាបាន92ដែររៀងលឿនបន្តិចគ្នាបើថាដបងយឺតពេកលេងអត់ការទេវាស្ពឹកណាហើយដល់ពេលយើងបុក speed ទៅ King Power ក៏ឡើងអីក៏ឡើងដែរយើងឡើងបានច្រើនវាជំនួយដល់ការ cross ដែរហើយឥឡូវយើងមកមើលការ up របស់ខ្ញុំថាខ្ញុំ up មិនខ្លះគ្នាយើងអាចមើលបានខ្ញុំដកពីនេះបន្តិចពីនោះបន្តិចយកមកមកបូកនឹង speed អីចឹងហើយនឹងអារូបបាល់មូលមូលហ្នឹងវាជំនួយដល់ការប៉ះឲ្យស្អាតយើងការ cross ឲ្យស្អាតអីចឹងតែខ្ញុំអត់ត្រូវការ up អារូបបាល់ហ្នឹងឲ្យច្រើនទេទេព្រោះអីប៉ះគាត់បាន91ដែរហើយយើងចឹងហើយខ្ញុំត្រូវការបូកដល់ speed ថែមតិចទៀតគឺលេងបានហើយហើយនិយាយទៅដូចខ្ញុំនិយាយចឹងគឺដកបញ្ចប់ទីអស់មកព្រោះអីអត់ត្រូវការបញ្ចប់ទីទៀតទេ ព្រោះគាត់លេង cross ទេហើយកីឡាករខ្ញុំ cross មាន2នាក់យើងកូស្តិចមួយទៀតកូស្តិចក៏អាប់អញ្ចឹងដូចគ្នាដែរគឺដកបញ្ចប់ទីអស់និយាយទៅយកមកបូក speed ទាំងអស់នេះយើងកូស្តិចនេះពិសេសត្រង់មាន play style cross special ហើយយើង play style នឹង cross ស្អាតស្អាតហើយជាង Messi ទៀតនិយាយទៅកូស្តិចនឹងវាមានផលល្អនិងផលអាក្រក់ដែរគ្នាយើងផលអាក្រក់ត្រង់រៀងជ្រាយយើងជ្រាយខ្លាំងប៉ះបន្តិចដួលដែរបើថា cross វិញមួយជើងផ្លឹបមួយជើងផ្លឹបហើយជាមួយសឡតអីហ្នឹងគ្នាយើងមើលបានបញ្ចប់ទេខ្ញុំដកអស់ហើយនៅតែមួយទេខ្ញុំយកមកបូកនឹង speed ទាំងអស់ហើយនឹងប៉ះគ្នាយើងមើលប៉ះ12និង speed 13ហើយយើងខ្ញុំបូកបន្ថែមហើយវីដេអូយើងមានតែប៉ុណ្្នឹងទេbye bye គ្នាយើង។